សួស្តីបងប្អូនអ្នកសាសនាអរគុណខ្ញុំជួបគ្នានៅលំហាត់លេខ5កណៈ Delway នៅអនុគមខាងក្រោមក៏អាចនេះ X ស្មើ sin gray X gray បងប្អូនបាទលំហាត់នេះគឺជាលំហាត់ដែលមាននៅក្នុងសៀវភៅពុំថ្នាក់ទី12ទំព័រទី55បងប្អូនបាទបាទបងប្អូនចង់ទស្សនាលំហាត់តាំងពីដើមមកសូមបងប្អូនចូលខាងក្រោមវីដេអូរបស់ខ្ញុំកន្លែង description មកបងប្អូនខ្ញុំបានដាក់ link រួចហើយបងប្អូនគាត់បានចុច link ទៅវានឹងនាំបងប្អូនទៅហើយបាទអញ្ចឹងកុំអត់ខាតពេលយើងកណៈលំហាត់របស់យើងតែម្ដងបងប្អូនបាទបាទលំហាត់នេះខ្ញុំសូមអរសេរូបមន្តទេបងប្អូនខ្ញុំកណៈយកតែម្ដងហើយខ្ញុំបញ្ចូលជារូបមន្តបាទអញ្ចឹងនាំឲ្យបងប្អូនបាទនាំឲ្យ delay នៃ SX ស្មើបាទស្មើអញ្ចឹងនេះគឺខ្ញុំប្រើរូបមន្ត sin ស្មើ cos n អុយបងប្អូនបាទអញ្ចឹង n វាគឺ2អុយវាគឺ x ការ៉េបាទអញ្ចឹងនៅពេល delay ទៅយើងបោះ n មួយមុខបាទបោះ n មួយមុខ n វា2អញ្ចឹងយើងបោះ2មួយមុខមកបាទហើយគុណនឹងអុយ prime បងប្អូនអុយរបស់វាគឺ x ការ៉េអញ្ចឹងគុណនឹង x ការ៉េ prime បាទហើយ sin របស់វាគឺថយស្មើ cos 1បងប្អូនបាទ sin ហ្វាយកូន 2.1 បងប្អូន 2.1 ចាញ់សល់1ចឹង1យើងមិនបាច់ដាក់ទេបាទ xk x ការ៉េបាទហើយកូននឹងកោសបងប្អូនមកកោសកោសអុយបាទកោសអុយរបស់យើងគឺ x ការ៉េបាទបន្តិចបងប្អូនយើងធ្វើតែអាចជាប់ derivative នឹងមកបាទអញ្ចឹង derivative នៃ x បាទស្មើអញ្ចឹង derivative x ការ៉េបងប្អូន derivative x ការ៉េយើងបោះ2មួយមុខបាទ derivative x ហ្វាយកូន n គឺយើងបោះ n វាមួយមុខបាទចា n វា2យើងបោះ2មួយមុខមកបាទ2គុណនឹង2នេះបងប្អូនបាន4មក2 2ដង4មក4 x ស្វាយគុណ n.1 អញ្ចឹង n របស់វាគឺ2 2.1អញ្ចឹងសល់1អញ្ចឹង1យើងមិនដាក់ទេបងប្អូនមកហើយ sin sin x ការ៉េកោស x ការ៉េបងប្អូនបាទបងប្អូននេះគឺជាចម្លើយបងប្អូនឬក៏យើងបំលែងវាកាន់តែស្អាតជាងហ្នឹងបងប្អូនឥឡូវយើងបំលែងវាចូលមុនថានីមិត្តរបស់យើងបងប្អូនមុនទៅកាន់មិត្តបាទអញ្ចឹង S prime នៃ X ស្មើអញ្ចឹងយើងដាក់2មកបងប្អូន4នេះយើងផ្ដាច់2មក2គុណ 2X បងប្អូនមក 2X គុណនឹង2 sin X ការ៉េកោស X ការ៉េបងប្អូនបាទនេះចូលមុន sin 2 alpha បងប្អូននេះនេះអញ្ចឹង alpha វាគឺ X ការ៉េបងប្អូន X ការ៉េបាទអញ្ចឹងយើងបាន S prime នៃ X របស់យើងស្មើបាទស្មើ 2X sin 2x ការ៉េបងប្អូននេះបាទអញ្ចឹងដូចនេះមកបងប្អូនបាទបងប្អូនមិនបាច់ដាក់ដល់ហ្នឹងក៏បានបងប្អូនដាក់ចម្លើយតែត្រឹមនេះក៏បានទេបងប្អូនត្រូវដូចគ្នាបាទតែយើងចង់ធ្វើដល់ហ្នឹងក៏បានទេបាទដូចគ្នាបាទដូចនេះនេះ derivative នៃ sx ស្មើ 2x sin 2x ការ៉េបាទអរគុណមកការទស្សនារបស់បងប្អូនយើងជួបគ្នានៅលំហាត់លេខ5ចំណុចខបន្តទៀតបងប្អូនជម្រាបលា